បើសិនជាឡានព្រោះយើងជីសុកអលត់បញ្ហាវាច្រើនគឺវាមកពីបូមទឹកនេះឆេះមកពីបូមទឹកនៅខាងក្រោមនេះឆេះអញ្ចឹងវាអលត់អីនេះបូមទឹកខាងក្នុងនេះអីបើថាបូមទឹកនឹងឆេះម៉ូទ័រនេះក៏វាអត់វិលដែរនេះអត់វិលទេមើលទៅឃើញវាស្ងៀមហើយធំក្លិនស្ងៀមពេលហ្នឹងយើងមានវិធីមួយអាចបញ្ឆេះដោយខ្លួនឯងបានដោយមិនបាច់ហៅជាងជីអលត់យប់លុបអីអាចធ្វើខ្លួនឯងបាននេះដោះដុយមួយនេះដោះដុយមួយនេះវាច្បាច់ដុយនេះទៅដកចេញគ្នាមកនេះដុយនេះដកចេញគ្នាទៅហើយបើកម្របពុជស៊ីបនេះបាទនេះកម្របពុជស៊ីបហើយពេលវាឈាមនោះវាលុតនោះវាដាច់ពុជស៊ីបនេះវាដាច់ពុជស៊ីបមួយនេះហើយយើងអាចយកអានេះគៀបណាគៀបនេះយកមកចាប់អានេះគៀបចេញមកហើយច្បាច់ខ្លាំងដកចេញមកដល់ពេលដកចេញមកអានេះដាច់អញ្ចឹងយើងដកចេញតុកនេះហើយយើងយកស្គូកន្លែងនេះនេះកន្លែងស្គូយើងអាចយកកន្លែងស្គូហ្នឹងដកចេញមកយកមកដាក់ចំណុចនេះវិញបកឡានតកូននេះទៅចេះដល់មួយទីហើយទៀតដាក់នេះចូលវិញទៅហើយយើងយកអានេះតុកកន្លែងវាវិញយកអានេះដាក់កន្លែងវាវិញទៅហើយយកអាដាច់នេះបោះចោលទៅបើមិនបោះចោលទេដាក់គួរចោលឯនេះទៀតទៅតាយកកន្លែងនេះវិញទៅដាក់គួរចោលហ្នឹងវិញទៅហើយនេះមួយទៀតអានេះបើចង់កៅអង្គុយអីអានេះពលបោកមិនបាច់ទៅកៅអង្គុយនៅក្រោយទេកៅនេះទៅបោកអីបាទបើកមុំនេះមកហើយគៀបកៅកន្លែងនេះមកនេះពលបោកហើយជើងអាវទ័រជើងដែកឯនេះសិតតែពលដកហើយគៀបទៅនេះក៏បានដែរឲ្យតែគៀបដិតឲ្យតែគៀបស៊ីទៅវាមានភ្លើងហើយតែអញ្ចឹងមានតែប៉ុណ្ណឹងណាវីដេអូហ្នឹងហើយពេលដែលដូរប៉ុណ្ណឹងហើយអានេះមិនបាច់ដោតដុយវិញទេតែដោតដុយទៅវាអាលុតដាច់ទៅស៊ីបនេះវិញអញ្ចឹងអានេះមិនបាច់ដោតដុយទេអញ្ចឹងទុកចោលហើយជីមកផ្ទះមកអីបានហើយអញ្ចឹងអរគុណណាមានតែ